សូមឆ្លើយ ទឹកក្រូច អស់មកក្រហមត្រៀម ឆ្លើយចឹង ដឹងគេមកអត់គុណកញ្ញា គូលឿងត្រៀមសូមឆ្លើយ បៃសោភា ប្រុស សូណូ តក្រួយត្រៀមសូមឆ្លើយ ល្បី ប្រុស ផាបានរាជ Yes ក្រហមត្រៀម សូមវិញ្ញាសា ក្រហម សូមឆ្លើយ ស្អាត ស លោកប្រយា ពណ៌លឿងត្រៀមសូមឆ្លើយ ថោះ សัตว์អូ អស់ម៉ោង តក្រួយត្រៀមសូមឆ្លើយ ស៊ី ក្រិត សត្វកុក អូត្រឡប់តែវិញប្លែពុតឲ្យឆ្លោះគ្នាហើយដល់តែលើកខែឆ្លោះគ្នាហ្មង ទៅតុកស៊ីក្រិត អូខេតោះគេបើ ក្រហម បានចូលឯងលឿនគេលេងតកុំចូល ចូលបែ សូនណា3 2 1អង្គុយ ទៅហើយទៅបើហើយត្រូវហើយឆ្លើយត្រូវដែរហើយ ក្រហមត្រៀមសូមឆ្លើយ ស៊ី ក្រិត សាយ ខ្ញុំដឹងស្រាយណាស់ ចុះឆ្លើយគេឆ្លើយមិនឆ្លើយណាកុកអរេកុកនៅផ្ទះរត់នៅស៊ីរត់ បងចាំស៊ីក្រត់មែនបងកង់ស៊ីក្រត់បងចាំ តែកំពង់ចាមឯងកង់ត្រៃកលា តែគេលេងកំ pl ៃ ខ្ញុំមិនមែនទេខ្ញុំថាប៉ាមកអូនមួយឆ្លាតលើលោកឯងឆ្លាតមែនគាត់ លឿងត្រៀម ត្រៀម តែណាគ្នាធ្លាប់ធ្វើម្ហូប សូមវិញ្ញាសា អីក៏ចេះ សូមឆ្លើយ ជ្រូក នំ តក្រួយត្រៀមសូមឆ្លើយ ក្តោប នំ នំសម ក្រហមត្រៀមសូមឆ្លើយ ក្តោប ភ្នំ តែគេក្តៅភ្នំ សូមតម្រុយថ្មីណា តក្រួយត្រៀមអ่ะពណ៌លឿងត្រៀមពណ៌លឿងត្រៀមសូមឆ្លើយ បន្លែ មក គោ តក្រួយត្រៀម គោ សូមឆ្លើយក ញ្ញាញ់ បន្លែ បីក្តោបយេ ក្រហមត្រៀម គេមានពាក្យតែក្តោបមួយថ្ងៃអត់ឯងកុំប្រើ សូមឆ្លើយ ណាត់យល់ពាក្យហ្នឹងក្តោប កញ្ញាញ់ស្បៃបូកូ អឺហ្នឹងហើយ គេមកបានហង ពាក្យដែលពួកបងប្រើនៅនេះសិតតែពាក្យដែលមិនអាចយកទៅប្រើនៅនោះបានអញ្ចឹងគឺណៃកុំកុំឆ្លើយពាក្យដែលប្រើនៅនេះ អូខេ ហើយខ្ញុំខំហ្មងឲ្យម៉ាត់ ត្រៀម គាត់ ត ក្រុមពណ៌តក្រូចត្រៀម ក្រុមពណ៌តក្រួយត្រៀមសូមវិញ្ញាសាសូមឆ្លើយ កាទៀវ ហើ តៃនិន ក្រហមត្រៀមសូមឆ្លើយ មី យាយ យេស្រួយ ឲ្យពីក្រុមទៀតម្នាក់ ដោយ មួយបន្ទប់ សារតែឈ្មោះគាត់ឈ្មោះយាយស្រួយអញ្ចឹងគាត់និយាយពាក្យថាយាយបានតែចាំចាំក្នុងហ្នឹងអញ្ចឹងជូនពីក្រុមទៀតម្នាក់អូខេបន្ទូ បាទពីក្រុមទៀតម្នាក់មួយបន្ទប់ មិញមិញមិញអាអូនដឹង មកច្រឡំមកច្រឡំច្រឡំសុំសុំ ស្រួយបាត់ហើយ មក អូខេក្រហមត្រៀមសូមវិញ្ញាសាសូមឆ្លើយ មួនអះ ពណ៌លឿងត្រៀមសូមឆ្លើយ ទា មូល មាន់គោក បោះអង្ករ ច្រឡំលឿនពេកច្រឡំមែនលឿនពេក គ្រឿងចង់ឆ្លើយមុនតែមិនបានចឹង ហ៎ ឆ្លើយមុនមិនបានចឹង ចង់ដឹងថាឆ្លើយចឹងគេចាប់បាន បាទមែន ក្រុមពណ៌លឿង ពណ៌ ត្រៀម លឿងត្រៀម